ូមគោរពនិងជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានទស្សនាវីដេអូរបស់ Channel ផ្លៃៗយើងខ្ញុំថ្ងៃនេះយើងនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាវីដេអូមួយនិយាយរឿងអត់ស្លៀកខោក្នុងសម្រាប់ខ្មែរយើងច្បាស់ជាមិនមែនជារឿងធម្មតាដោយបណ្ដាប្រទេសស៊ីវិល័យនៅអឺរ៉ុបឬអាមេរិកទេពិសេសស្រីតែម្ដងច្បាស់ជាត្រូវគេថាកើតរោគចិត្តមិនខានប៉ុន្តែមានស្រីៗមិនតិចទេតម្រូវចិត្តអត់ស្លៀកខោក្នុងក្រោមហេតុផលមួយចំនួនយ៉ាងណាគ្នាយើងក៏មិនចាំបាច់ធ្វើតាមដែរធ្វើឲ្យយើងគិតថាមានផាសុកភាពចំពោះយើងទៅគឺបានហើយយ៉ាងណាយើងនឹងលើកឡើងពីមូលហេតុមួយចំនួននាំឲ្យស្រីឈប់ស្លៀកខោក្នុងគ្នាយើងអាចស្ដាប់លេងលេងដើម្បីស្វែងយល់ក៏មិនខាតដែរមួយការពីការឆ្លងរោគបើប្រដាប់ភេទស្រីៗគ្នាយើងញៀងមានអាការៈរកម្មនោះគ្រូពេទ្យអាចណែនាំឲ្យយើងកុំស្លៀកខោក្នុងមិនខានអ្នកជំនាញរោគស្ត្រីជាច្រើនពិសេសនៅបរទេសជឿថាអត់ស្លៀកខោក្នុងអាចជួយកាត់បន្ថយបញ្ហារមាស់និងធ្វើឲ្យស្រីៗមានអារម្មណ៍ស្រួលខ្លួនថែមទៀតផងខោក្នុងអាចធ្វើឲ្យទ្វារមាសថប់ខ្យល់ព្រោះទ្វារមាសជាកន្លែងមានសំណើមច្រើនក្រៅពីនេះពេលយើងស្លៀកខោក្នុងរឹបជិតជាតិសំណើមនៅខាងក្នុងនឹងមិនអាចចេញមកក្រៅបានបណ្ដាលឲ្យខ្លាយទៅជាកន្លែងសមស្របសម្រាប់ឲ្យពពួកបាក់តេរីលូតលាស់2មិនលេចស្នាមខោចេញមកក្រៅស្រីៗជាច្រើនគិតថាវាជារឿងគួរឲ្យអៀនខ្មាស់ពេលអ្នកផ្សេងពិសេសប្រុសៗអាចមើលឃើញទម្រង់ខោក្នុងពីខាងក្រៅនោះមូលហេតុនេះមិនបាច់ស្លៀកខោក្នុងយើងក៏មិនចាំបាច់ត្រូវខ្វាយខ្វល់អំពីរឿងនេះទៀតដែរប៉ុន្តែត្រូវមានការប្រុងប្រយ័ត្នផ្នែកខាងមុខពេលស្រីៗគ្នាយើងស្លៀកខោលេចរូបរាងខ្លាំងនឹងធ្វើឲ្យរូបរាងប្រដាប់ភេទយើងលេចចេញមកក្រៅបានបីមានអារម្មណ៍សិចស៊ីជាងមុនស្រីៗមួយចំនួនបង្ហាញពីអារម្មណ៍ពិតថាខ្លួនមានអារម្មណ៍កាន់តែសិចស៊ីថែមទៀតពិសេសពេលស្លៀកខោក្នុងបែបសិចស៊ីតើខោក្នុងប្រេនបែបសិចស៊ីទាំងនោះសម្បមានលក់នៅលើទីផ្សារណាស់ហើយតម្លៃក៏ខ្ពស់កប់ពពកផងដែរប៉ុន្តែបើស្រីគ្នាយើងកាន់តែចង់ទទួលបានភាពសិចស៊ីទៀតនោះក៏មិនចាំបាច់ត្រូវចំណាយលុយទិញខោក្នុងថ្លៃៗនោះទេដោយគ្រាន់តែកុំស្លៀកខោក្នុងទៅជាការស្រេចយ៉ាងណាយើងក៏មិនចាំបាច់ប្រាប់នរណាម្នាក់រឿងយើងស្លៀកឬមិនស្លៀកខោក្នុងនោះដែរគ្រាន់តែដឹងខ្លួនយើងម្នាក់ឯងទៅបានហើយបែបនេះគ្នាយើងអាចរីករាយជាមួយអារម្មណ៍ពោពេញដោយភាពជឿជាក់ក៏ដូចជារកឃើញធម៌ពរដ៏អស្ចារ្យថ្មីមួយសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់ Channel ផ្លៃៗយើងខ្ញុំសូមចុចប៊ូតុង Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត